អ្វីដែលយើងទទួលបាននៅតួលេខ2នេះដោយសារបងប្អូនយើងសហជីពគឺតំណាងកម្មករផ្សេងផ្សេងគ្នាហើយបងប្អូនយើងមានតម្លៃកោផ្សេងផ្សេងគ្នាមិនដូចអ្វីដែលខាងនយោជកដែលគាត់មានការឯកភាពរួមក៏ប៉ុន្តែសហជីពយើងមានការឯកភាពផ្សេងផ្សេងគ្នាមែនតែយើងស្ថិតនៅលើគោលការណ៍អ្វីដែលយើងសម្រេចថាមាន204ហើយនិង213នេះគឺសម្រាប់204ក៏បងប្អូនយើងមានតម្លៃកោជាច្រើនសម្រាប់ដើម្បីយើងនៅពេលដែលយើងស្នើនេះមិនឲ្យតួលេខដែលលើសពីអ្វីដែលជាការប្រកួតប្រជែងព្រោះធម្មតាយើងការដំឡើងប្រាក់ឈ្នួលយើងស្ថិតទៅលើលក្ខណៈវិលិឆ័យទាំង7អញ្ចឹងយើងឃើញថាទី1អតិផរណាទី2ការប្រកួតប្រជែងដែលជាចំណុចសំខាន់សម្រាប់ដើម្បីយើងពិភាក្សាហើយនឹងមានការកែប្រែលើតួលេខដែលទទួលបាននេះ